ដីបងប្អូនដល់គ្នាបាទបងប្អូនដែលស្វែងរកកង់គក់មកទឹកពីហាងខ្ញុំណាហើយចង់បានប្រភេទប្រាំងឌីសបងប្អូនបាទនេះខ្ញុំមានមួយគ្រឿង brand របស់ Giant តួអាលុយមីញ៉ូមចំពោះអាលុយមីញ៉ូមធំចំពោះធំហើយប្រើប្រាំងឌីសហើយសុទ្ធតែគ្រឿងល្អល្អ Shimano ទាំងអស់បងប្អូនបាទនៅសំណុំ original ទាំងអស់បងប្អូនបាទខ្សែលាក់នៅក្នុងតួចំណុចពិសេសបងប្អូនបាទខ្សែលាក់នៅក្នុងតួដែលបងប្អូនសួររកច្រើនទៀតបងប្អូនបាទខ្សែលាក់នៅក្នុងតួចិត្តស្អាត ហើយប្រើជាមួយនឹងប្រាំងឌីសទៀតបាទប្រាំងខ្សែអីគឺសុទ្ធតែបោះសេនសេនមកបោះ JN មកបាទទាំងសំណុំទាំងសំណុំហើយអឺចំពោះដុំកដាលតួអាលុយមីញ៉ូមអដុំកដាលប្រើផ្ដាំងខាងមុខមាន3លេខខាងក្រោយមាន8លេខហើយអឺរៀងរៅបងប្អូនមើលឃើញស្រាប់ហើយសាយ S កង់នេះ1ម៉ែត្រ7ចុះក្រោមអីបានជិះកើតសមព្រោះបាទបើលើ1ម៉ែត្រ7អាចជិះទៅឃើញរៀងអត់សូវត្រូវសាយអញ្ចឹង1ម៉ែត្រ7ចុះក្រោមជិះល្មមហើយបងប្អូនបាទកង់នេះប្រើជាមួយនឹងខាងមុខដៃធំមានប្រាំង2កន្លែង ប្រាំងទៅនេះក៏បានខាងនេះក៏បានបាទពីរកន្លែងហើយដៃប្រាំងអីធំល្អបាទបងប្អូនបាទហើយចំពោះចំណុចខ្វះខាតគឺកង់នេះមានឆ្កូតតិចតួចហើយនៅខាងនេះនៅស្អាតខាងនេះរបូតកាយខាងលើបងប្អូនបាទប៉ុន្តែគ្រឿងអីនៅប្រើប្រាស់បានធម្មតាទាំងអស់បងប្អូនបាទមកគ្រឿងនេះឆ្កូតទៅនេះបងប្អូនឆ្កូតទៅនេះនិយាយទៅមកទឹកយើងដាក់ពីគោលើគ្នាក្នុងកង់តន័រមកវាប៉ះពាល់អីខ្លះខ្លះចឹងបាទប៉ុន្តែបញ្ជាក់កង់នេះសាយ S ក៏បងប្អូន1ម៉ែត្រ7ចុះក្រោមអីជីសមហ្នឹងបាទត្រូវសាយបាទ1ម៉ែត្រ7ចុះក្រោមត្រូវសាយហើយរូបរាងបងប្អូនមើលឃើញស្រាប់នេះកែបអីគឺបោះសេនសេនមកគឺញុកចូលក្នុងនេះអូមកស្អាតបាទកន្លែងតម្លាក់តឡើងកែបអីនៅនេះហើយអឺគ្រឿងអីសា Shimano Claris ទាំងអស់ទេបាទដៃលេខផ្ទះដៃជើងលេខជើងអីសា Shimano Claris ហើយមុខ3ក្រោយ8បាទកង់មួយគ្រឿងនេះបងប្អូនចាប់អារម្មណ៍អីអាចតាក់ទងបានបាទតម្លៃអីខ្ញុំលក់310មួយគ្រឿងនេះណា310ហ្នឹងខ្ញុំដាក់ជើងទឹកហើយខ្ញុំរៀបចំជូនបងប្អូនមកស្អាតហើយខ្ញុំ free ដឹកទូទាំងប្រទេសកម្ពុជាទៀតបាទបានមួយគ្រឿងដែលមានរូបរាងបែបនេះស្រស់ស្អាតបងបាទចឹងចាប់អារម្មណ៍តាក់ទងលេខស័ព្ទ088 24 64 516បាទអរគុណ។